មើលថ្ងៃនេះបាទពូមកបណ្ដាមិញអឺមកសៀមរាបគេនិយាយចឹងជួបអាយ៉ាទីសំសាមុនឯហ្នឹងហ៎ដឹងធ្វើការអីស្លៀកពាក់ស្អាតស្អាតហើយទៅគេជូនឡានមកគេជូនឡានមិនដឹងធ្វើការស្អីផែពូក្រុមហ៊ុនស្អីក្រៅខេមតាក្រុមហ៊ុនណាពូក្រុមហ៊ុនហ្នឹងឯងក្រុមហ៊ុនក្រៅខេមអីមានមាន់មកដែរបងបងបងចិត្តហើយពេលសូមទ
គេគេបិទហើយស្នេហ៍ស្នងអូនអងផ្លូវ